សួស្តីអ្នកគ្នាខ្ញុំរាមកសម្លនំបញ្ចុកត្រីធក់លាងឲ្យស្អាតដាំទឹកឲ្យពុះដាក់ត្រីចូលមកឲ្យផុយបន្ទាប់មកលើកឡើងឲ្យស្រស់ទឹកហើយយើងយកឆ្អឹងចេញដើម្បីងាយស្រួលស្លកុំឲ្យមានជាប់ឆ្អឹងជាប់អីហូបទៅណាចង់និយាយចឹងហើយអបសុកឲ្យអាចឆាត់លេងខ្ញុំបាន Facebook នោះនៅអឺ profile TikTok យើងហ្នឹងនិយាយលេងនិយាយមែនតើហើយបន្តមកទៀតយើងយកឆ្អឹងចេញប្រើផ្ដើម1 2 3 4 5 6អូច្រើនដែរច្រើនច្រើនច្រើនមិនតិចទេមកសាច់ប្រហើយមកកណោឲ្យសឲ្យស្គុះក៏ឃើញស្រក់ទឹកមាត់ហ្មងបាទនេះខ្ទិះដូងមានទឹក1ទឹក2ហើយយើងធ្វើហ្នឹងបុកមុនបងយើងដាក់ទឹកទី2ហ្នឹងហើយខ្ទិះដូងដាក់ទឹកទី2បុកគ្រឿងបុកអីចូលគ្នានេះម្ដាយខ្ញុំក៏អ្នកធ្វើសុទ្ធសាធសម័យរវល់ខ្លាំងណាស់គ្នាអើយមានថតឲ្យចាប់ចុងចាប់ដើមដល់ថាដូចការីអីចឹងទៅយើងត្រូវដាក់នំបញ្ចុកដាក់អីដាក់បន្លែដាក់អីដល់គ្មានទេហ្នឹងហើយហត់ពេកហត់បាទហើយសួរថាការីយកទៅឲ្យបងបងហើយនឹងជូនយាយតាគាត់នៅទាំងឆ្ងាយហ្នឹងហើយហើយយ៉ាងណាមួយចិត្តចូលចូលចូលឆ្នាំប្រពៃណីយើងនឹងហើយមានបន្លែមានបន្លែជ្រលក់ដាក់នំបញ្ចុកបាទមានតែប៉ុណ្្នឹងពីខ្ញុំតារាសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបាទមានពីរថង់ទី1សាច់ទី2ទឹក។